ចាលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងពិធីប្រកាសសមាជិកគណៈកម្មាធិការសម្របសម្រួលជំរុញអនុវត្តនិងត្រួតពិនិត្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2024រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យអនុវត្តនិងត្រួតពិនិត្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនត្រូវតែប្រកាន់ខ្ជាប់នៅគោលការណ៍សម្អាតផ្ទះនិងសម្អាតបឹងលោកអបនិជរដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យថ្នាក់ដឹកនាំគណៈកម្មាធិការសម្របសម្រួលជំរុញអនុវត្តនិងត្រួតពិនិត្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនត្រូវតែប្រកាន់ខ្ជាប់នៅគោលការណ៍សម្អាតផ្ទះនិងសម្អាតបឹងដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យខណ្ឌតែបានថ្លែងក្នុងពិធីប្រកាសសមាជិកគណៈកម្មាធិការសម្របសម្រួលជំរុញអនុវត្តនិងត្រួតពិនិត្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃនារសៀលថ្ងៃទី30ខែកក្កដាឆ្នាំ2024លោកអបនិយោរដ្ឋមន្ត្រីសសុខាបានបញ្ជាក់ថាការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនជាការងារអតិភិបរបស់រាជរដ្ឋាភិបាលនេតការទី7ដោយត្រូវតែឈានដល់ការបោះសម្អាតគ្រឿងញៀននៅកម្ពុជាពិសេសការដាក់ចេញនូវបទបញ្ជាម៉ឺងម៉ាត់សម្អាតចោលចេញពីបឹងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកអបនិយរដ្ឋមន្ត្រីបានកត់សម្គាល់ថាស្ថានភាពគ្រឿងញៀននៅកម្ពុជាមានការវិវត្តប្រែប្រួលយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់និងព្រួយបារម្ភដោយបរិមាណគ្រឿងញៀនដែលសមត្ថកិច្ចបង្ក្រាបបានមានចំនួនកាន់តែច្រើនជារៀងរាល់ឆ្នាំការកែច្នៃផលិតក្នុងរូបភាពទ្រង់ទ្រាយធំក៏ត្រូវបានរកឃើញនិងបង្ក្រាបបានជាបន្តបន្ទាប់ប្រភេទគ្រឿងញៀនដែលបានកែច្នៃផលិតនឹងប្រើប្រាស់ភាគច្រើនជាប្រភេទអាយមិនមែនប្រភេទគ្រាប់ដូចមុនការថយចុះនៅវត្តមានប្រភេទគ្រាប់និងកើនឡើងនៅវត្តមានប្រភេទអាយដែលកាន់តែបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរសម្រាប់អ្នកប្រើប្រាស់ដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីសសុខាបានមានប្រសាសន៍លើកឡើងថារាជរដ្ឋាភិបាលអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងអគ្គស្នងការដ្ឋាននគរបាលជាតិបានដាក់ចេញនូវបទបញ្ជាគោលការណ៍ណែនាំនិងផែនការនានាសម្ដៅធ្វើឲ្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យមានប្រសិទ្ធភាពក្នុងនោះរួមមានផែនការជាតិស្ដីពីការប្រយុទ្ធប្រឆាំងគ្រឿងញៀនគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពសេចក្តីណែនាំស្ដីពីការរៀបចំយន្តការត្រួតពិនិត្យគ្រឿងញៀនថ្នាក់រាជធានីខេត្តដល់ខណ្ឌក្រុងស្រុកនិងសង្កាត់ឃុំបទបញ្ជាលេខរបស់រាជរដ្ឋាភិបាលស្ដីពីការពង្រឹងវិធានការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់និងសេចក្តីព្រាងគោលនយោបាយភូមិឃុំសង្កាត់គ្មានគ្រឿងញៀនលោកឧបនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ណែនាំឲ្យថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់ត្រូវបន្តយកចិត្តទុកដាក់អនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់នៅខ្លឹមសារបទបញ្ជាស្ដីពីការដាក់ចេញវិធានការមើងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិជាមួយគ្នានេះត្រូវបន្តយកចិត្តទុកដាក់អនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពគឺគ្មានបទល្មើសលួចឆក់ប្លន់គ្រឿងញៀនលបែងស៊ីសងខុសច្បាប់និងបទល្មើសគ្រប់ប្រភេទស្របតាមទិសស្លោក3កុំ1រីការគឺកុំពាក់ព័ន្ធកុំអន្តរាគមកុំបន្ធូរបន្ថយនិងត្រូវរីការលោកអបនិយរដ្ឋមន្ត្រីសសុខាបានណែនាំបន្ថែមឲ្យថ្នាក់ដឹកនាំគ្រប់អង្គភាពចំណុះក្រសួងមហាផ្ទៃនិងរដ្ឋបាលរាជធានីខេត្តទាំងអស់ត្រូវសហការជាមួយលេខាធិការដ្ឋាននៃគណៈកម្មាធិការរៀបចំការផ្សព្វផ្សាយអប់រំនិងបណ្ដុះបណ្ដាលជនបង្គោលនៅក្នុងអង្គភាពរបស់ខ្លួនសម្ដៅឲ្យគ្រប់មន្ត្រីទាំងអស់ទាំងស៊ីវិលនគរបាលជាតិនិងមន្ត្រីពន្ធនាគារបានយល់ដឹងពីផលប៉ះពាល់និងគ្រោះថ្នាក់នៃគ្រឿងញៀនដើម្បីការពារទាំងខ្លួនឯងនិងសមាជិកក្រុមគ្រួសារពី
ីអន្តៈនៃគ្រឿងញៀននិងធ្វើយុទ្ធនាការផ្សព្វផ្សាយអប់រំនៅតាមគោលដៅកំសាន្តនានាដែលជាទីពេញនិយមរបស់យុវវ័យដូចជានៅតាមផ្សារទំនើបក្លឹបកំសាន្ត KTV និងរោងភាពយន្តជាប់ប្រចាំដើម្បីបញ្ជ្រាបនៅការយល់ដឹងអំពីឥទ្ធិពលអវិជ្ជមានពីការប្រើប្រាស់គ្រឿងញៀន។